នាយករដ្ឋមន្ត្រីជប៉ុនលោកគីស៊ីដាហ្វូមីអូនៅព្រឹកថ្ងៃអង្គារសប្តាហ៍នេះបានជួបសន្ទនាតាមទូរស័ព្ទជាមួយនឹងប្រធានាធិបតីអាមេរិកលោកចូបៃដិនបន្ទាប់ពីទៅបស្បុតជុលការដំណែងជាផ្លូវការនៅថ្ងៃច័ន្ទសប្តាហ៍នេះនេះបើយតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃអង្គារទី5ខែតុលាឆ្នាំ2021លោកគីស៊ីដាបានប្រាប់ក្រុមអ្នកសារព័ត៌មានថាក្នុងកិច្ចពិភាក្សាតាមទូរស័ព្ទនោះដើមានរយៈពេលប្រហែល20នាទីសម្ព័ន្ធមិត្តទាំងពីរបានប្តេជ្ញាចំពោះកិច្ចសហប្រតិបត្តិ ប្រតិបត្តិការដើម្បីចំពោះទៅរងដំបានឥណ្ឌូក្នុងប៉ាស៊ីហ្វិកដែលសេរីនិងបាក់ចំហោះជាមួយគ្នានេះមេដឹកនាំប្រទេសទាំងពីរបានបញ្ជាក់ជាថ្មីថានឹងរួមគ្នាប្រឹងប្រែងពង្រឹងសੰພັນនភាពជប៉ុននិងអាមេរិកឲ្យកាន់តែរឹងមាំថែមទៀតក្រៅពីនេះលោកគីស៊ីដានិងលោកបៃដិនក៏បានឯកភាពថានឹងធ្វើការជាមួយគ្នាដើម្បីដោះស្រាយបញ្ហាអន្តរជាតិផ្សេងៗដូចជាវិបត្តិកូវីដ19ការប្រែប្រួលអាកាសធាតុនិងការរិះសាយនៃអាវុធនុយក្លេអ៊ែរជាដើមផងដែរគូបញ្ជាក់ថាលោកគីស៊ីដាត្រូវបាន សភាជប៉ុនបោះឆ្នោតជ្រើសតាំងជាផ្លូវការឲ្យคล้ายជានាយរដ្ឋមន្ត្រីជប៉ុនថ្មីកាលពីថ្ងៃច័ន្ទសប្តាហ៍នេះបន្តពីលោក Yushi Hidesugo ដែលបានលាឈប់ពីតំណែងក្រោយកាន់បានជាង1ឆ្នាំ